ខេឥឡូវយើងមកដល់ជិតនឹងកំពូលភ្នំព្រះហើយនៅសល់បន្តិចទៀតបើមិនជាយើងបន្តដំណើរទៅខាងមុខទៀតគឺនឹងដល់ដល់ទុំជាតិដែលជានិមិត្តសញ្ញាថាដល់កំពូលនៃភ្នំព្រះហើយបងប្អូនដែលមកទស្សនានៅភ្នំព្រះនៅខេត្តបន្ទាយមានជ័យយើងនេះអត់មានបារម្ភអីទេគឺសុវត្ថិភាពដោយសារយើងមានបងដែលគាត់ឈរជើងនៅទីនេះកងកម្លាំងដែលឈរជើងនៅទីនេះគាត់ចាំធ្វើកាយនាំយើងចូលលាងនាំយើងឡើងលើកំពូលភ្នំប្រាប់យើងអំពីផ្លូវដែលមានសុវត្ថិភាពមែនតើអញ្ចឹងនេះពួកគាត់គេកងកម្លាំងដែលចាំជួយពួកយើងគឺអរគុណបងច្រើនចា៎មានដំណើរជាពួកយើងពួកយើងធ្វើនេះគឺមានគោលបំណងចង់តេទៀងឲ្យខេត្តបន្ទាយមានជ័យរបស់យើងនេះខ្លាយជាតំបន់អេកូទេសចរមួយដែលតេទៀងភ្ញៀវជាតិនិងអន្តរជាតិឲ្យមកលេងនៅខេត្តបន្ទាយមានជ័យរបស់យើងខ្វៃស្បតខេត្តនេះនៅដាច់ស្រយាលនៅភាគពាយ័ព្យនៃប្រទេសមែនក៏ប៉ុន្តែបរិបូរសម្បូរទៅដោយរមណីយដ្ឋានច្រើនមែនទែនយើងហួរតន្តិចមានអាងជាងគ្រោះមានប្រាសាទមេបុនមានស្ពានស្អាតស្អាតមែនទែនកុំភ្លេចទស្សនាទាំងអស់គ្នាបាទអរគុណអូយចាំចាំឯងអូយណែកាន់កាន់តុកតាកូនបងអាននេះយើងយកចូលតាមមុនតាបងបងយកឲ្យលោកជើងស្រីអត់ទេស្មានអីអត់ពូអ៊ីវមេធំទទួលអត់ចាំមើលកូនចំមិនអេអេកូនយ៉ាល់អល់ហើយយ៉ាល់អល់ពូឯងធំណាស់ទូចហ៎សកម្មភាព adventure ចង់ទៅលើភ្នំដៃអត់មានកាំចរានេះតើមានកាំចរាឯងកាំចរាគឺនៅមកតាំងក្រៅកុំណាក្រាប់មកណាមកឆ្លាប់ជិះរហូតតើអ្ហ៎ខ្ញុំអ្នកត្រូវជិះមកជិះមកមិនអាចជិះឯងមិនជិះអ្ហ៎មកត្រូវមកត្រូវមកត្រូវមកដល់ក្រោយត្រូវមកទីមកជិះខែសោមកតម្លាក់មកមកអូយខ្ញុំមិនដឹងមកខាងខ្ញុំមិនបានទៅតែកាប់គូនលើមិនខត់នេះលើមកនេះនេះឡើងមកនេះណានេះទៅកន្លែងចោលទៅកន្លែងចោលដាក់ទៅអូតែកម្មភាពអ្នកចុះខ្ញុំបាទតែមើលនោះឯងពូនទីនេះមិនចុះកាន់ប្រហែលពូននេះបើចោលឯងប្លាក់ឯងអានេះអត់មានចោលឯងអូយគូតមកណារ៉េអូបងមើលគ្នាផ្ទាំងថ្មមិញនឹងខ្ពស់មែនខ្ញុំចោះមកមិនក៏បើតាដែរតុបគូតអូនអត់អីក៏ប្រែអូយមានបារាជីសេះសោចាំត្រោជួយអូយអូយអត់អីអូយភ័យតែនេះសកម្មមានរ៉ាមិចដែរអើមានរ៉ាសុបាយអូខេណាដើរព្រៃមកមកទូមកទូកូនអ្នកដើរព្រៃបាទនេះហៅអ្នកដើរព្រៃអូសាប់អឺអូខេឥឡូវបន្តពីយើងធ្វើដំណើរដល់វែងឆ្ងាយនៅលើភ្នំភ្នំព្រះនៅខេត្តទីមានជ័យរបស់យើងនោះផ្ទៃដីទំហំ1500ហិកតាធំមែនតើអូខេធំណាស់ទៅដែរអេវ៉ាន់ឆាងឯងអេវ៉ាន់ឆាងតែគឺសុបាយខ្លាំងមែនតើតែម្ដងគេទៅសាទៀតអូសេរីអូសេរីអូយចាបាយពីមួយអូយឥឡូវដល់ពេលដែលយើងត្រូវបញ្ចប់ដំណើរកំសាន្តរបស់យើងសម្រាប់ថ្ងៃហ្នឹងសង្ឃឹមថ្ងៃក្រោយយើងមានឱកាសជួបគ្នាបន្តទៀតទៅលើភ្នំព្រះដោយ
ថ្ងៃក្រោយគឺមានឧបករណ៍ drone មកបង្ហោះនៅលើផ្ទៃដី 1,500 ហិកតានឹងសម្រាប់ចែកជូនបងប្អូនដែលមិនទាន់បានស្គាល់ភ្នំព្រះខេត្តបន្ទាយមានជ័យឲ្យបានស្គាល់ទាំងអស់គ្នាអូខេអូខេបាយបាយ